ಇವತ್ತು ನಿರ್ಧಾರ ಚಂದು ಇರ್ತಕ್ಕಂಥದ್ದು ಯಾಕೆಂದ್ರೆ សម្រាប់សម្រាប់របស់ក្រុមរបៀបនេះទៅ
มันทำปัญญาโตหรือปัญญาโตการจะร้องบริเวณนั้นเราหาคำเลยแต่ทีมบริเวณนี้ดูดังเติมเรามีคือจุดการจับมันครั้งแต่รู้ต้นมือดีแต่นั่นจะต้องทำงานก็จะต้องมาโดยเฉพาะกับบริเวณนั้นใครอยากดูมีมุ่งมั่นทำงานเป็นจับด้านคนมีจึงจับด้านเรื่องมีเพื่อนทำสักสายเฉียนมวยมุ่งมั่นเป็นต่างหลายสถานที่ที่เราประกอบด้วยคาเฟ่ได้ดังนั้นห้ามเดินทางบางคราวพระองค์บางคราวพระองค์ตูจะไปนั่งแต่ตอบสารบันไดสลับตกเป็นล้านเป็นล้านนั้นต้องช่วยทำทางโดยเฉพาะตั้งแต่คือมีเงินมีอยู่จนนั้นมาให้จะต้องเดินทางแต่ชื่อคุณโตนั้นสร้างสร้างอยู่เลยเราทำสร้างอยู่เลยเราทำอยู่เลยแต่เราไม่รู้ยังไม่จับได้แต่เรื่องนี้ก็จะไปเราทำนะเราสร้างแต่เราคือเราบอกยืนยันจะสร้างสร้างจะเป็นจมูกจะทำให้อัพเดทตัวก็มันได้เจตบางกันจังแม่นักแสดงก็ต้องจบก็เจตบางจังที่จบมดกันบ้างคือจุดคลิปกับทางบุญการเป็นทางคือการไปจังจะมดเนี่ยคือกับบ้านคือการแสดงคือที่คือที่เรียนก่อนทางเนี่ยทางไหนเราต้องทำเป็นคือคนไทยที่ต้องทำมาเยอะมากนะเราต้องโฆษณาតាមតាមមកអញ្ចឹងតាមតាមលើចិត្តតាមតាមលើចិត្តទៅរៀងស្ដាប់ស្ដាប់អត់តបចប់បានទៅគាត់ទៅយើងទីចូលទៅប្រើតាមកាយឬជីកាមេរ៉ាចូលរបៀបនៃការដាក់ស្ដាប់បញ្ហារបស់យុវជនដែរគឺជីករត់ជីកម៉ូតូតាមស្ដាប់មកស្ដាប់មកលើជាប់យើងចឹងយើងបានតែដំណើរទៀតតាមឲ្យមូលដ្ឋានតែដំណើរតែអត់ដឹងថាគេទៅមកចាក់ឯងមកស្រីទៅហើយបន្តទៅចាក់នៅកន្លែងផ្សេងគុំលេងទៅលេងមកលេងទៅលេងមកច្បាស់ទេសូមឲ្យតែបញ្ញាតូចតែកាច់យើងបានចូលបានខិតខំតាមទៅទៅទៀតបរិមានហើយខ្ញុំសូមប្រាប់ពីការគិតរបស់ខ្ញុំចំពោះបណ្ដាសាបរិមានឆ្លងតាមជួងនៅវិញថានៅពេលថាសកម្មភាពនេះខ្ញុំសំខាន់នេះវាបានបង្កើតការវិសុទ្ធក្នុងការសូមសំដែងនៅការសាបរិមានស្មោះចំពោះអ្នកជួយក្នុងនោះគឺបញ្ជប់ទៅទូទៅវិជ្ជាមួយហើយក៏បង្កើតដំណាយផងដែរបើបានជួយជ្រោមណាស់ដែរខ្ញុំតែងតែមកលើកចេញទៅពីផ្នែកអនឡាញនេះបញ្ជូនទៅខេត្តណាដែលមានបញ្ហាហ្នឹងនៅទីមុខឲ្យពិនិត្យទៅម្ដងហើយជារដ្ឋមន្ត្រីមួយចំនួនអភិបាលខេត្តមួយចំនួនខ្ញុំបានទទួលមួយហើយនៅការ forward របស់ខ្ញុំបញ្ជាក់គឺច
្រើនតែចេញនេះបានដែរតាមរយៈប្រព័ន្ធ Telegram បានក្រុមជំនួយការខ្ញុំមិនខ្លោចទទួលទានដើម្បីរួមមកវិញដូច្នេះចូលឲ្យខ្ញុំជួយជំនួយការខ្ញុំទទួលនឹងការ forward របស់ខ្ញុំនឹងបងខ្ញុំនៅក្រៅមកទៅពីគូលោកក្រុមរបស់យើងដល់មួយយុគតែពុទ្ធិសកម្មចំតែធានាបានគូយ៉ាងនៅអ្វីដែលសម្បត្តិជឿទៅព័ត៌មានខ្លះទីតាមដល់យើងស្រាវជ្រាវបានពីពុទ្ធសម្រាប់បស្សរាយបញ្ហាដែលមាននៅតែមួយទីជុំត្រូវការនៅអរនៅក្នុងបងស្វាយមួយនេះដែលយើងបានដាក់ស្វាយជាមួយបងឬក៏យើងខ្វះចំណងសូមបីទៅក្នុងបងថ្ងៃនេះនៅក្នុងពលនៅក្នុងកាលនោះមិនសារព័ត៌មាននេះតែប្រជាពលរដ្ឋបានជួបព័ត៌មានទីចំណុចយើងក៏បានរកឃើញថាមានការតែព័ន្ធទំត្រៀមជាមួយនឹងពេញទុំបាទតែតែសូមបីតែថ្ងៃនេះអាចតាមបណ្ឌិតការនៃការដោះស្រាយនៅថ្ងៃនេះបើកំពុងតែធ្វើតែមានតាមពីព័ន្ធកំប្រែងកងទ័ពកំប្រែងរដ្ឋបាលទៅលើបញ្ហាតាមឈូឆាយគ្រប់រឿងព្រៃនៅក្នុងបណ្ឌិតព្រៃរៀងនៃការតំនោះនៃពីនៅក្នុងខែតតែដូចនេះខ្ញុំសូមសម្ដែងនូវការសាទរទៅលើរាជទីមួយកត្តាជាមួយនឹងបញ្ហាប្រវត្តិរបស់ខ្ញុំទីពីរកត្តានៃការព័ត៌មានមានីអំពីសកលសារនិងសារជំនួយតាមមានសារព័ត៌មានសម្រាប់តាមជួយជិតប្រោកត្តាតែព័ត៌មានខ្លៅគុកទាក់ទិនជាមួយនឹងបញ្ហាការបាត់ព័ត៌មានលឿនរហូតដល់ខ្ញុំចេញមកជាគុកឃើញថាអត់ប្រឆាំងគឺចេញមកជាខ្លៅតែប្រាប់តាមបីនៅបញ្ឈប់ដោយសកម្មភាពតាមការក្រៅពីនេះខ្ញុំក៏សូមយកការនេះឆ្លៃទៅតាមការសិក្សាជាមួយនឹងការចាត់ការសេចក្តីគុំបងអាចមានរឿងកាយរិទ្ធតាបានធ្វើទឹកតាមល្អនៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំនេះខ្ញុំគំនិតនឹងសារព័ត៌មានតាមមួយបាត់បាយទីហើយក៏គំនិតនឹងសារព័ត៌មានតាមមួយចូលហើយក៏បានទៅទីកន្លែងចំណែកជើងធួរឯកការឆ្លងតាមអ្នកសាព័ត៌មានឆ្លងតែបានមកចូលព័ត៌មានអន្តរជាតិយើងបានធ្វើការមានដុល្លារជាមួយនឹងលទ្ធផលដុល្លារផ្សាយនៃការធ្វើជាប្រធានប្រធានប្រមានឆ្នាំទីផលពេញទីក៏ដល់ទៅក៏សូមព័ត៌មានជាមួយនឹងមហាអ្នកសាព័ត៌មានទាំងរដ្ឋបានជ
ចូលរួមផ្សព្វផ្សាយធ្វើកិច្ចការងារនេះដល់ល្អតែខ្ញុំសូមចែកនៃនៅនេះសម្រាប់ដែលសារព័ត៌មានទាំងអស់ដែលមានវត្តមាននៅទីនេះការបន្តមានការងារច្រើនមានការងារច្រើនក៏ប៉ុន្តែយើងនិយាយតិចតែយើងធ្វើមិនដឹងឆ្នាំឬក្នុងឆ្នាំដល់លម្អងយើងធ្វើមិនតាមមានបាទចំណុចនេះមិនមែនជាបញ្ហាធម្មតាទេបើសិនជាពេលវេលាស្រួលការងារមិនល្អគឺមានជារឿងសំខាន់តែនៅពេលដែលសម្រាប់ការលម្អងការងារច្រើនយើងធ្វើការងារបានខ្ញុំកំពុងចំណេញពីខ្ញុំគូខាតែដល់ពេលតែយកបាត់ទៅបាត់ហើយមានឈុតត្រូវមកទៅតាមទៅតាមពីពណ៌មកទៅឃើញមកបរិយាកាសបានត្រូវមកពីជឿមិនព្រោះគឺជឿឆ្នាំនេះខ្ញុំមិនត្រូវតែឲ្យរឿងនេះខ្ញុំជូនជាកដូអរគុណលោកគ្រូសម្រាប់ការដឹកនាំផ្នែកព័ត៌មាននៅកម្ពុជាមេសម្ដេចអាយដាមគឺជាអង្គរបស់ឆ្នាំ2022បានកន្លងផុតហើយនៅវិញ្ញាណលើកនេះ2021 2022បាទខ្ញុំយើងបានមកទីទួលកិច្ចការរបស់ឆ្នាំជំនះបកការរបស់តែយើងមិនធ្លាប់ជួបប្រទេសជាពិសេសការបញ្ជាតាមបែបការងារជីវិតប្រជាជននៅក្រៅវត្តមាននៃរបបប្រព័ន្ធដែលជាសត្រូវទួលរបស់គឺជាផ្លែផ្កានៃកិច្ចខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាប្រជាជនកម្ពុជាទាំងបីទាំងជំនាន់នេះហើយជីវិតរបស់ពួកគាត់ទៅបានកាន់តែខ្ញុំទឹកជំនាញការនិយាយជាមួយនឹងតាមស្ថាប័នតែជំនាញផ្ដល់ព័ត៌មានហើយឡើយទៅទៅបីខាងនៅទូទាំងខ្លះនៅក្នុងស្ថាប័នណានឹងខែកខ្លាំងក៏មិនដែរអត់ព្រៀងព្រៀងទៅនឹងរយៈពេលនោះជាជាទៅជាអ្នកទទួលបានព័ត៌មានក៏ទទួលបានជាជាទៅលោកតែនេះក៏មានក្រុមស្ថាប័ននានាបានជួយនឹងគ្នាដល់គ្នាហើយទៅដឹកនាំពីនៃស្ថាប័នក៏មានតាមសំណួរគួរតែប្រមាណនិយាយទៅតាមតាមតំណែងទៅតាមបានជួយក៏ដូចជាតាមចូលតាមតាមជួយមិនត្រូវយើងទៅសារព័ត៌មានគួរជាត្រូវរបស់គួរគួរមានមិនជាកំហុសទៅគួរក្នុងនៃការតាមបានសក្តានុពលតាមវិធានការណែ
ត្រូវរបស់ខ្ញុំប៉ុន្តែខ្ញុំមិនជំទាស់ទេជាមួយនឹងសារព័ត៌មានខ្លះតែបានបានការសូមបីតែខ្ញុំមិនខ្ញុំមិនយល់របស់ប៉ុន្តែខ្ញុំសារព័ត៌មានដែលមានចេតនារបស់ក្នុងការផ្តល់ព័ត៌មានជូនសាធារណជនរួមគឺប្រកបឲ្យរំរងអំពើទៅតាមបានហោដើម្បីសាងជួបព័ត៌មាននេះជាមួយព័ត៌មានដែលយើងធ្វើជាមួយជួយទៅសាធារណជនហើយបានដឹកបាទតែតែថាព័ត៌មានខ្លះក៏ក្រុមទៅតែជាជាហើយមកសុំជំនួយជាមួយយើងខ្ញុំមិនដឹងថាចាំបាច់ដើម្បីជំនួយតាមនោះរឿងរបស់ខ្ញុំបន្តជាមួយនឹងអរគុណក៏បានសារព័ត៌មានរបស់ខ្ញុំទៅបោះជូនតាមពីគោលការណ៍ត្រឹមត្រូវគឺអរគុណគោលត្រូវបាទគោលដំណងហើយមិនផ្សាយទៀតគោលជួនកាលជួនអាចស្កលសារព័ត៌មាននេះជួនកាលក៏អាចជួនអាចស្កលព័ត៌មានក្រុមតែនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំខ្ញុំពួកជួនជាមួយអនឡាញអបបានផ្សាយរបស់បានផ្សាយតែគួរគំមកដឹងនៅព័ត៌មានទាំងនោះតតូនទៅតាមការបាយស៊ីសងព័ត៌មាននេះហើយជាទូទៅតាមមានបានទៅណាព្រោះគឺរបស់ទីនេះទៅរបស់ទីបានបរាតែកណ្ដាប់ទៅមានប្រយោជន៍ទេទីនេះរបស់គេពីកោះសាគិរក៏មានទីយ៉ាងនឹងវិញទៅលីក៏មានទីអាសិកយូមានអាហ្វ្រិកយូមានព័ត៌មានលីក៏ចូលមកហើយចូលមកហ្នឹងគឺអញ្ញាបានបងយើងទៅយើងទៅយើងគេទៅទៅក៏ប៉ុណ្ណេះយើងក៏ដល់ហើយយើងបានទៅត្រង់ត្រង់លេខាធិការអង្គរលេខាធិការអភិបាលខេត្តរឿងអាបានស្រុកតែនិយាយថាបើយើងជួបប្រព័ន្ធតេឡេក្រាមនៃបណ្ដាព័ត៌មានលោកគ្រូបាទបងសម័យនេះជាសម័យឌីជីថលជាសម័យដែលចាំបាច់តាមសកលសាស្ត្រគឺព័ត៌មាននៅក្នុងប្រព័ន្ធរបស់យើងគ្រូសាស្ត្រដែលយើងតបចូលទៅវិញណៃទូទៅទៅសារក៏យើងអាចនឹងដល់មកជួបទូរស័ព្ទរបស់យើងដែលគឺបានទៅដល់ខេត្តបន្តការផ្សាយទៅទីនេះហ្វឹងទៅដល់ហើយទៅទៅយ៉ាងគឺទៅទៅខ្ញុំចាំនិយាយមកខាងទីបន្តខ្ញុំមានអសាអត់ខ្ញុំចាំទៅពេលវេលាយើងនៅតាមក្រុមនៃរាយ
ចំណុចនេះបាច់បញ្ញាដល់ពីលើយើងកម្ពុជានៅក្នុងប្រវត្តិការរបស់មនុស្សទីកាលទៅនេះដូច្នេះខ្ញុំសូមស្នើឲ្យព្រមទាំងតាមតាមទូឡាមើលសារនៅព័ត៌មានបកការណ៍ក្រុមនៃព្រមទៅសំដៅទៅខាងនេះទៅបន្តបោះឆ្នោតបណ្ដាដូច្នេះយើងនឹងទៅខាងឆ្នាំសុខទៅទូឡាទៅព័ត៌មានគឺនឹងចេញមកថាទីពុទ្ធតាមក្រៅកៅបោះឆ្នោតគឺអាចថាបងខ្ញុំពីបងតែមួយនេះបងតែមួយឬវិញការទិញយ៉ាងនេះវាមិនបានជាតាមគ្រូអញ្ចឹងបើយើងប្រកបប្រសិទ្ធប្រកបប្រកសម្រាប់ការសម្រេចវាជាការនិយាយវាមិនមានបាទីប្រកត្រៃជឿយ៉ាងប្រជុំមកដល់រំដែរបាទតែយើងចង់បង្ហោះនៅក្នុងបន្ទិកបងចាំបានពីគ្រប់ទិសទីតាមបៃតងស្បោរនេះចេញទៅទទួលបានផលយ៉ាងកបាទបាទតែយើងបានទីពេញគឺថាអង្គការប្រឹងរកបានផ្លាស់ទីទីគុំណែទៀមទីជួយការទៀមទីជួយនៅទីគុំណែតែមានទីណោបានតែត្រូវគិតសម្រាប់ទៅពីនេះបាទពេលក៏ទៅការងារកម្មកម្មការពីគេសាទៅតាមទៅនឹងអបអរតែត្រូវតាមទៅតាមទៅនឹងព្រោះនេះបើតែមិនមានទៀតទៅទៅជាមួយបញ្ញានេះស្ទើរព្រោះនេះយើងបានសម្រាប់ទទួលសម្រាប់ការជួបជុំហើយយើងទទួលបីរួមជាមួយគណៈកម្មការមានតាមតែនឹងធ្វើឆ្នោតពិសេសរបស់យើងទទួលបាទបាទអរគុណនៅហើយពីស្ថានភាពជាក្រុមសៀវសៀវសៀវនៅមកពីជាមួយគ្នាចំពោះត្រូវបង្កើតហើយមានការផ្សាយពីស្ដង់ចំពោះអង្គការបណ្ដាអាឡូតត្រូវមកប្រព័ន្ធអាឡូតក្នុងឆ្នាំ2020បច្ចុប្បន្ននេះគឺបានទូទាត់ពីឆ្នាំ2020កម្ពុជាបានកំពុងដើរត្រូវនេះគឺកំពុងដើរត្រូវបាទយ៉ាងណាដែរពីបណ្ដាទៅជាងការគេមួយឆ្លាតតោតែយើងក៏ត្រូវរៀនយើងទៅទៅបកាអោតនៅប្រព័ន្ធពីស្ទរនេះជួយដល់ប្រព័ន្ធអនុហើយនៅគុំតែចំពោះតែកំពុងតែឆ្លងវាមិនបានត្រូវតែឆ្លងទៅក្នុងប្រទេសតែរហូតដល់ប្រទេសវិញក៏ទៅរំលឹកវាគំនិតឆ្លងទៅលើរបស់ខាងប្រព័ន្ធថាអើតែមិនដឹងពីក្នុងការអត់ត្រូវទៅលើនេះតែសំខាន់នេះយើងឃើញថាមុននឹងពេលវិញ
ពេលដែលយើងចាប់ផ្ដើមទេសនាយើងមិនទុំសាសបន្តែនឹងទុំសាសបន្តែប្រព័ន្ធអង្គលើយើងរត់តាមប្រព័ន្ធអង្គលើចឹងលើខ្លួនឲ្យយ៉ាងហាក់ដំណើរការនៃការបោះឆ្នោតតែនឹងការប្រព័ន្ធការតែនឹងការបើយើងត្រូវជួយការរកការកសាងការផ្សាយនឹងប្រព័ន្ធរបស់របស់ជាប្រធានជំនាញជាជំនាញទី1ដែលសូមមកអានតាមប្រព័ន្ធប្រតិបត្តិការខ្លះបន្តែរឿងបែបខ្លះទៅត្រូវកាលើរងត្រីហើយយើងនិយាយពីគាត់ពីសន្តត្រូវការគ្រប់ផ្នែកនៃវិស័យឯកជនតាមទូទៅនៃវិទ្យុនៃវិស័យឯកជនត្រូវរងតាមប្រព័ន្ធសន្តតាមបងយើងកំណត់បានមុនគំនូរទៅអាយមានផ្នែករបស់វាតែត្រូវបានវិនិយោគរបស់វាតែមានវាគួររបស់ក៏សូមបងមានកាត់ជាមួយផ្នែកតែមិនគ្រប់គ្រងតែច្រើនតែមានមិនមិនគឺថាកម្មវាគួរដល់មិនមានទុនប៉ុន្តែគឺមានអញ្ញាតជាជាជាទៅអាក្រក់ទៅទៅទៅវិញចាំតែនឹងថាបោះសារណាទីនេះសកម្មភាពរបស់រដ្ឋនៅឯទីជួបត្រូវជួបផ្នែកសាសនាស្ថានភាពរបស់រដ្ឋសកម្មភាពចំពោះតាមរយៈគុំគុំវិញសកម្មភាពដល់ទីតាមសកម្មភាពជាមួយផ្នែកអញ្ញាធម៌និងស្ថាប័នមានសកម្មភាពទុកស្កាត់បញ្ចាំងលើការរងរបស់ជំនួយគ្រួសារដើម្បីជួយសង្គមពេញពេញទៅចាំមកអាកុំព្រោះខ្ញុំចាំចូលចិត្តណាស់តែការបែងចែកនៅក្នុងសង្គមរបស់យើងតាមបីកសាងជំនុំកម្ពុជាមួយនៅក្នុងសមត្ថភាពសម្រាប់តាមអរនិងរក្សាកិត្តិយសសេចក្តីថ្លៃថ្នូរលើកមុខអន្តរជាតិបុគ្គលកម្ពុជាលើឆាកអន្តរជាតិខ្ញុំមានជាម្ចាស់ទីក្នុងការប្រកួតស៊ីរឺឆ្នាំ2023ជាប្រកាសចំណុចនេះនៅតែជាចំណុចសំខាន់សម្រាប់ជាក្រុមតែបន្តបញ្ហាសង្គមនិងសកម្មភាពយុវជនសហសកម្មកិច្ចការទាំងនេះត្រូវនឹងអាស្រ័យទៅលើការជួបទាំងអស់នៅក្នុងគម្រោងនៃសារព័ត៌មានដើម្បីជួយអំពីបញ្ហាណាតែរួមទាំងអំពីការបង្កើតនៅក្នុងតែនៃគឺទូទៅត្រូវរកគំនិតនៃសារព័ត៌មានគុំទៅដល់ការជួយបងប្អូនសូមអរគុណ
Thank you.